សួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានវីដេអូមានคลิปថ្មីចំហាញប្រាប់ដល់បងប្អូនអរគ្នាអំពីថាតើយើងមើលវាមិនទៅដឹងថាខូចដំភ្លើងឬក៏ខូចខ្សែចឹងវីដេអូคลิปខ្ញុំថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញដល់បងប្អូនអរគ្នាដែលគាត់ចង់ដឹងការដែលយើងឆែកមើលថាតើវាខូចដំភ្លើងឬក៏ខូចខ្សែទី1គឺយើងត្រូវការដោះច្រាញ់វាកន្លែងនេះយើងត្រូវការដោះច្រាញ់វានៅត្រង់កន្លែងនេះហើយយើងបវលចឹងយើងត្រូវការបវលសាកមើលថាតើវាវិលឬអត់អញ្ចឹងបើសិនជាវាវិលហើយនៅត្រង់កន្លែងនេះគឺអត់មានបញ្ហាទេហើយយើងមើលនៅត្រង់កន្លែងយើងដោតដួយភ្លើងកន្លែងយើងដោតភ្លើងអញ្ចឹងសម្រាប់ម៉ូទ័រមួយនេះដែរគឺគេយកទៅជាង3កន្លែងហើយអញ្ចឹងជាងណាក៏គេថាឆេះដុំភ្លើងដែរអញ្ចឹងខ្ញុំដូរមើលដុំភ្លើងរបស់វាគឺវាអត់មានឆេះទេអញ្ចឹងពេលដែលខ្ញុំយកដុំភ្លើងវាចេញមកគឺវាអត់ឆេះទេវានៅស្អាតដែលអត់មានស្នាមឆេះបន្តិចទេអញ្ចឹងចំណុចដែលយើងត្រូវមើលថាតើវាខូចដុំភ្លើងឬក៏ខូចខ្សែឬក៏ខូចអ្វីផ្សេងអញ្ចឹងសម្រាប់ខ្សែនេះដែរគឺវាមានបញ្ហាឆ្លងតិចមែនតើវាមានបញ្ហាឆ្លងកន្លែងខ្សែហ្នឹងតិចមែនតើអញ្ចឹងវាកម្រនឹងឆ្លងដែរកន្លែងខ្សែគឺភាគច្រើនវាខូចឬក៏ឆេះដុំភ្លើងហ្នឹងតែម្ដងមួយនេះគឺវាឆ្លងខ្សែវាអត់ឆេះដុំទេវាឆ្លងខ្សែអញ្ចឹងជាងទាំង3កន្លែងធ្លាប់យកទៅកន្លែងជាងហើយជាងទាំង3កន្លែងគេថាឆេះដុំភ្លើងទាំងអស់អញ្ចឹងអត់ឆេះដុំភ្លើងទេគឺវាឆេះខ្សែអញ្ចឹងយើងមើលរបៀបម៉េចដឹងថាវាឆ្លងខ្សែឬក៏ឆេះដុំភ្លើងអញ្ចឹងបញ្ហាដែលវាឆ្លងខ្សែនៅពេលយើងដោតភ្លើងទៅគឺអត់លឺផ្ទាល់នៅក្នុងម៉ូទ័រទេវាអត់លឺផ្ទាល់ទេដល់ពេលយើងដោតទៅវាបែកភ្លើងនៅត្រង់កន្លែងដូចយើងដោតវាបែកភ្លើងនៅត្រង់កន្លែងដូចយើងដោតហ្នឹងគឺវាអត់ផ្ទាល់នៅក្នុងម៉ូទ័រនេះទេតែបើសិនជាឆេះដុំភ្លើងនៅពេលយើងដោតភ្លើងចូលទៅវាមានបែកភ្លើងនៅត្រង់កន្លែងដូចដោតនេះដូចគ្នាប៉ុន្តែវាលឺផ្ទាល់នៅក្នុងម៉ូទ័រនេះបើសិនជាឆ្លងខ្សែយើងដោតទៅវាបែកភ្លើងដូចគ្នាដែរហ្នឹងលក្ខណៈវាឆ្លងតិចបែកភ្លើងដូចគ្នាដែរប៉ុន្តែវាអត់លឺផ្ទាល់នៅក្នុងម៉ូទ័រហ្នឹងទេអញ្ចឹងបើសិនជាយើងដោតភ្លើងទៅអត់មានលឺផ្ទាល់ទេអញ្ចឹងយើងត្រូវការឆែកកន្លែងខ្សែនេះមើលយើងត្រូវការឆែកកន្លែងខ្សែមើលកន្លែងខ្សែនេះវាមានពកមានទូសេនៅកន្លែងខ្សែនេះធ្វើឲ្យឆ្លងដែរទូសេនៅកន្លែងខ្សែនេះវាធ្វើឲ្យឆ្លងអញ្ចឹងសម្រាប់ម៉ូទ័រនេះដែរគឺវាឆ្លងកាត់ជាង3កន្លែងហើយគឺគេថាឆេះដុំភ្លើងទាំងអស់អញ្ចឹងម្ចាស់វាគឺអត់ចង់រុំទេម្ចាស់វាចង់ទិញថ្មីតែម្ដងហើយម៉ូទ័រនេះគឺយកមកលក់ឲ្យខ្ញុំទេអញ្ចឹងដោយសារតែមានការឆេះដុំភ្លើងនេះគាត់ធ្វើទៅរៀងអស់ច្រើនដែរអញ្ចឹងគាត់សុខចិត្តលក់ចោលហើយគាត់ទៅទិញថ្មីតែម្ដងហើយគាត់ប្រាប់ថាម៉ូទ័រនេះគាត់យកចូលជាង3កន្លែងហើយអញ្ចឹងគេថាឆេះដុំភ្លើងទាំងអស់តែពេលដែលខ្ញុំយកមកដោះវាមើលគឺអត់មានឆេះដុំភ្លើងទេដុំភ្លើងនៅល្អហើយត្រង់កន្លែងដែលវាឆេះគឺកន្លែងខ្សែនេះគឺឆេះទូសេខ្សែបើសិនជាម៉ូទ័របំទឹករបស់បងប្អូនមានការឆ្លងឬក៏អត់ដំណើរការបងប្អូនគួរតែឆែកមើលទៅលើខ្សែរបស់វាដែរជួនកាលវាអាចនឹងទូសេខ្សែឆ្លងខ្សែនឹងក៏ថាបានអញ្ចឹងវីដេអូคลิปខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្្នឹងសិនខ្ញុំនឹងមានវីដេអូថ្មីជាច្រើនទៀតដើម្បីបង្ហាញដល់បងប្អូនអរគ្នា